ទស្សនវិជនជាទីគោរពផលិតកររឿងភៀកកូរ៉េដែលទទួលបានការគាំទ្រនៅចំវិញពិភពលោកស្វីតហ្គេមបាននិយាយនៅក្នុងសនសុខកសាយតមួយថារូបលោកសញ្កំណត់มันនឹងត្រូវធ្វើបែបណាតើបអាចយកទัวដែលបានស្លាប់នៅក្នុងវគ្គទី1មកសំដាយនៅវគ្គទី2បាន ទស្សនិកជនបានជ្រាបហើយថារឿងភីរឧបករៃខាងតំបង Squid Game រដូវកាលទី1ទទួលបានការគាំទ្រយ៉ាងខ្លាំងនៅជុំវិញពិភពលោកខណៈបច្ចុប្បន្នផលិតកររឿងនេះកំពុងតែសរសេរ script សម្រាប់រដូវកាលទី2យ៉ាងណាមិញទីពេលថ្មីៗនេះលោក Wang Dong Suk ដែលជាផលិតកររឿងនេះបានបញ្ចេញមតិមួយចំនួនទៅកាន់មហាជន ជំនវិញកិច្ចការងាររបស់ខ្លួនលើរដូវកាលបន្តជាពិសេសលោកបានទម្លាយថាមិនដឹងធ្វើយ៉ាងម៉េចទើបអាចដាក់ទัวដែលស្លាប់នៅក្នុងរដូវកាលមុនមកចូលរួមក្នុងរដូវកាលទី2នេះបានទេនេះបាទតាមការចេញផ្សាយរបស់សារព័ត៌មាន Greenbone នៅថ្ងៃទី17ខែកញ្ញាឆ្នាំ2022 និញ័យនៅក្នុងស្ថាប័នវិទ្យាសាស្ត្រកសែតមួយដែលធ្វើឡើងនៅក្នុងទីក្រុងសេអ៊ូលដោយអូបអូសាតូការឈ្នះពានរង្វាន់អេមីអវ៉ាត2022ពីសារ៉ាអាមេរិកលោកវ៉ាងបាននិយាយយ៉ាងដូចនេះថា ជើងនឹងចាប់ផ្ដើមថតរដូវកាលបន្តនៅឆ្នាំក្រោយហើយក្រុមនឹងបញ្ចេញនៅក្នុងឆ្នាំ2024ខណៈបច្ចុប្បនកំពុងសរសេរស្គ្រីបយ៉ាងណាមិញនៅពេលសួរអំពី game away ដែលនឹងត្រូវលេងនៅវគ្គបន្តផលិតកររងនេះបានសមរិទ្ធសាការសង្កត់តែលោកបញ្ជាក់ថា game គឺជាធាតុផ្សំដ៏សំខាន់ដែលជួយឲ្យទាក់ទាញអ្នកទស្សនា នៅពេលសួរអំពីទួលសម្ដែងផលិតកររូបនេះបាននិយាយថាបច្ចុប្បន្នលោកកំពុងពិភាក្សាអំពីការនាំយកទួលដែលស្លាប់នៅក្នុងវែកមុនត្រឡប់មកវិញប៉ុន្តែมันទាន់គិតច្បាស់នោះទេថាត្រូវយកទួលនោះមកវិញដោយវិធីណាលោកបាននិយាយយ៉ាងដូចនេះថា ខ្ញុំពិតជាចង់នាំយកទัวជីយុនមកវិញហើយមិត្តចិត្តស្និទ្ធរបស់នាងគឺស៊ីបយុកដែលស្លាប់ជាមួយគ្នានៅពេលចាញ់เกมនោះខ្ញុំមិនដឹងថាខ្ញុំគួរធ្វើអ្វីនៅលើទេខណៈទัวសម្ដែងជាច្រើនដែលទស្សនិកជនស្រឡាញ់ចូលចិត្តនោះបានស្លាប់នៅវគ្គមុនអស់ហើយតបថាដបងឡើយខ្ញុំមិនដឹងថារឿងនេះទទួលបានជោគជ័យខ្លាំងឡើយហើយក៏នោះក៏មិនទាន់គិតគូរថានឹងមានរដូវកាលទី2ដែរ